នៅក្នុងនីតិប្រតិកម្មអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅរាត្រីនេះយើងសូមតាមដានអំពីការវាយប្រយុទ្ធគ្នារវាងកងទ័ពរដ្ឋាភិបាលអាហ្វហ្កានីស្ថានហើយនិងពួកតាលីបង់យើងមានបទអន្តរាគមន៍ពីអង្គការអន់ចាស់ជម្រាបសួរកំអន់ចាស់ជម្រាបសួរភេរីកំអន់នៅក្នុងប្រទេសអាហ្វហ្កានីស្ថានក្រុមឧទ្ទាមតាលីបង់នឹងបានបង្កើនការវាយប្រយុទ្ធយ៉ាងខ្លាំងទៅលើទីតាំងជាច្រើនកន្លែងនៅគ្រប់គ្រងដោយរដ្ឋាភិបាល
ងកាឡាអ៊ីតថាតើតបរដ្ឋាភិបាលអាហ្វហ្គានីស្ថាននឹងអាចទប់ទល់ទៅនឹងការវាយលុករបស់ក្រុមតាលីបង់ឬក៏យ៉ាងណាដែរគឺអមចាភារីបន្ទាប់ពីសហរដ្ឋអាមេរិកបានដកកងទ័ពរបស់ខ្លួនចេញពីមូលដ្ឋានយោធាបាក្រាមដែលជាមូលដ្ឋានដ៏ធំជាងគេរបស់កងទ័ពបរទេសនៅក្នុងទឹកដីអាហ្វហ្គានីស្ថានរួចមកកងទ័ពរបស់រដ្ឋាភិបាលលោកប្រធានាធិបតីអាស្រាហ្វហ្គានីបាននឹងកំពុងរងការវាយប្រហារជាខ្លាំងពីពួកតាលីបង់ពួកតាលីបង់បានបង្កើនសកម្មភាពវាយប្រយុទ្ធដណ្ដើមយកស្រុកនិងប៉ោះត្រួតពិនិត្យជាច្រើនកន្លែងដែលកាន់កាប់ដោយកងទ័ពរដ្ឋាភិបាលនៅភាគខាងជើងប្រទេសក៏ប៉ុន្តែការវាយប្រហារទៅលើទីក្រុងកាឡាអ៊ីណូភាគខាងលិចខេតបេតហ្គីសនេះរាប់ចាប់ទុកថាជាលើកទី1ហើយដែលក្រុមតាលីបង់បានចាប់ផ្ដើមព្យាយាមវាយដណ្ដើមយកទីរួមខេតមួយរបស់អាហ្វហ្គានីស្ថានការប្រយុទ្ធគ្នាយ៉ាងខ្លាំងបានចាប់ផ្ទុះឡើងនៅភាគខាងលិចនៃទីក្រុងកាឡាអ៊ីណូដោយពួកសកម្មប្រយុទ្ធបានព្យាយាមដណ្ដើមយកទីស្នាក់ការប៉ូលីសនិងការិយាល័យរបស់ភ្នាក់ងារស៊ើបអង្កេតរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានបើតាមការឲ្យដឹងពីប្រធានក្រុមប្រឹក្សាខេត្តបេតហ្គីសគឺអ្នកស្រីអាប់ឌុលអាហ្ស៊ីសបេកកងកម្លាំងសន្តិសុខមួយចំនួនបានប្រយុទ្ធចាញ់ពួកឧទាមតាលីបង់ដូច្នោះហើយក្រុមមន្ត្រីក្រុមប្រឹក្សាខេត្តបានរត់ភៀសខ្លួនទៅកាន់ជំរំកងទ័ពមួយនៅក្នុងទីក្រុងចំណែកឯការប្រយុទ្ធគ្នាវិញក៏នៅបន្តកើតមានដែរនៅក្នុងទីក្រុងកាឡាអ៊ីណូនេះមួយវិញទៀតបើយោងទៅតាមដំណឹងចុងក្រោយដែលមន្ត្រីអាហ្វហ្គានីស្ថានដដែលខាងលើប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ពួកតាលីបង់បានវាយសម្រុកចូលទៅដល់ខាងក្នុងទីស្នាក់ការប៉ូលីសនិងការិយាល័យក្នុងទីក្រុងកាឡាអ៊ីណូដែលជាការិយាល័យរបស់ទីស្នាក់ការចារកម្មប្រទេសអាហ្វហ្គានីស្ថានហើយភារីក្រោយការវាយប្រហារយ៉ាងសន្ធឹកពីសំណាក់ពួកតាលីបង់បែបនេះតើភៀកគីរដ្ឋាភិបាលអាហ្វហ្គានីស្ថាននឹងបានបញ្ចេញប្រតិកម្មអ្វីខ្លះដែរទេអូនកាលពីថ្ងៃអង្គារម្សិលមិញនេះអាជ្ញាធរអាហ្វហ្គានីស្ថានបានបដិញ្ញាចិត្តថានឹងតស៊ូវាយប្រយុទ្ធដណ្ដើមយកទីតាំងស្រុកទាំងអស់ដែលបានរបូតធ្លាក់ទៅក្នុងដៃរបស់ពួកតាលីបង់នៅក្នុងដៃកងទ័ពអាមេរិកត្រូវបានដកចេញពីអាហ្វហ្គានីស្ថានអស់ជាង 90% ទៅហើយនោះកងកម្លាំងដូរចំនួនរាប់រយនាក់ត្រូវបានរដ្ឋាភិបាលរបស់លោកប្រធានាធិបតីអាស្រាហ្វហ្គានីដាក់ពង្រាយដើម្បីទប់ទល់ទៅនឹងការវាយលុកលុយរបស់ក្រុមបះបោនៅភាគខាងជើងប្រទេសពលគឺនៅមួយថ្ងៃបន្ទាប់ពីកងទ័ពរដ្ឋាភិបាលអាហ្វហ្គានីស្ថានចំនួនជាង 1,000 នាក់បានរត់ភៀសខ្លួនចូលទៅក្នុងប្រទេសតាជីគីស្ថានក៏ប៉ុន្តែនៅថ្ងៃពុធនេះក្រុមតាលីបង់នៅតែអាចបន្តវាយលុកលុយចូលក្នុងទីក្រុងកាឡាអ៊ីណូរបស់ខេត្តបេតហ្គីសបានទៅទៀតនេះគឺជាលើកទី1ហើយដែលពួកតាលីបង់បានវាយចូលដើម្បីដណ្ដើមកាន់កាប់ទីរួមខេត្តមួយពីកងទ័ពអាហ្វហ្គានីស្ថានបើតាមមន្ត្រីអាហ្វហ្គានីស្ថានភារីពួកតាលីបង់បានវាយឈ្នះនិងត្រួតត្រាទីជនបទទាំងអស់នៅជុំវិញខេត្តបេតហ្គីសហើយកងកម្លាំងអាហ្វហ្គានីស្ថានកំពុងជួបបរាជ័យកាន់តែច្រើននៅក្នុងសមរភូមិជាមួយនឹងពួកតាលីបង់ដូច្នោះហើយកំថាឡាយតែដណ្ដើមយកតំបន់ដែលបាត់បង់យកមកវិញភារីតែសំបីតែការពារតំបន់ភៀកខាងលិចខេត្តបេតហ្គីសក៏ជារឿងលំបាកបំផុតណាស់ទៅហើយសម្រាប់រដ្ឋាភិបាលទីក្រុងកាប៊ុលនាកាលៈទេសៈដូចពេលបច្ចុប្បន្ននេះគំអនខណៈដែលពួកតាលីបង់នឹងបង្កើនការធ្វើសង្គ្រាមវាយលុកចូលក្នុងទីក្រុងអ៊ីឡាកានគណៈប្រតិភូរដ្ឋាភិបាលអាហ្វហ្គានីស្ថានហើយនឹងតំណាងក្រុមតាលីបង់ក៏បានទៅជួបប្រជុំគ្នាដែរនៅអ៊ីរ៉ង់នាថ្ងៃនេះអញ្ចឹងតើជំនួបនេះទទួលបានលទ្ធផលអ្វីខ្លះដែរទៅគំអនក្រោយការចរចារវាងរដ្ឋាភិបាលអាហ្វហ្គានីស្ថាននិងក្រុមតាលីបង់ត្រូវបានផ្អាករយៈពេលជាច្រើនខែរួចមកនៅទីបំផុតទៅការជួបប្រជុំគ្នារវាងភាគីទាំងពីរអាចសម្រេចធ្វើទៅបានហើយនៅថ្ងៃពុធទី7កក្កដានេះនៅក្នុងទីក្រុងតេរ៉ង់នៃប្រទេសអ៊ីរ៉ង់ចំណែកឯលទ្ធផលនៃកិច្ចប្រជុំយ៉ាងណានោះនៅពេលនេះគេនៅមិនទាន់ទទួលបានព័ត៌មានពិស្ដារនៅឡើយនោះទេភារីក៏ប៉ុន្តែអ៊ីរ៉ង់ដែលជាអ្នកសម្របសម្រួលកិច្ចប្រជុំនិងជាប្រទេសទទួលយកជនភៀសខ្លួននិងពលករចំណាក់ស្រុកអាហ្វហ្គានីស្ថានចំនួនរាប់លាននាក់មានការព្រួយបារម្ភយ៉ាងខ្លាំងអំពីភាពវឹកវរដែលកំពុងតែកើនឡើងនៅក្នុងប្រទេសជិតខាងអាហ្វហ្គានីស្ថាននៅឯជំនួបរវាងគណៈប្រតិភូរដ្ឋាភិបាលអាហ្វហ្គានីស្ថាននិងតំណាងក្រុមតាលីបង់នាថ្ងៃពុធនេះរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់គឺលោកយ៉ារីហ្វបានថ្លែងស្វាគមន៍ចំពោះការចាក់ចែងរបស់កងទ័ពអាមេរិកដែលជាសត្រូវចេញពីព្រំដែនភាគខាងកើតរបស់ខ្លួនក៏ប៉ុន្តែទន្ទឹមគ្នានេះលោកបានព្រមានដែរថានាខណៈពេលនេះប្រជាជនហើយនិងមេដឹកនាំនយោបាយអាហ្វហ្គានីស្ថានត្រូវតែធ្វើការសម្រេចចិត្តដ៏ពិបាកមួយសម្រាប់
ជោគវាសនាអនាគតនៃប្រទេសរបស់ពួកគេ អ៊ីរ៉ង់បានអំពាវនាវដល់ភាគីជម្លោះដែលមានវត្តមានក្នុងសង្គ្រាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថានឲ្យដោះស្រាយបញ្ហាដោយសន្តិវិធីតាមរយៈការវិលត្រឡប់ចូលតុចរចានឹងគ្នាឡើងវិញសម្រាប់អ៊ីរ៉ង់ការវិលចូលតុចរចាពីភាគីសាគ្នាគឺជាដំណោះស្រាយដ៏ល្អបំផុតសម្រាប់មេដឹកនាំនិងបណ្ដាជនអនុយោបាយនានារបស់អាហ្វហ្គានីស្ថាន ប្រទេសរុស្ស៊ីបាននិយាយថាលើក្រោយខ្លួននឹងបាញ់ពន្លិចនាវាណាដែលបានចូលដែនទឹករបស់ខ្លួនមូស្គូអ្នកការទូតជាន់ខ្ពស់រុស្ស៊ីម្នាក់បានប្រកាសនៅថ្ងៃប្រហ័សនេះបន្ទាប់ពីឧបទ្វហេតុនៅសមុទ្រខ្មៅដែលនាវាពិឃាតអង់គ្លេសបានចតនៅក្បែរត្រីមៀមក្នុងតំបន់មួយដែលប្រទេសរុស្ស៊ីអះអាងថាជាដែនទឹករបស់ខ្លួន ប្រទេសរុស្ស៊ីបាននិយាយថានាវាចម្បាំងមួយរបស់ខ្លួនបានបាញ់ព្រមានហើយយន្តហោះចម្បាំងមួយបានទម្លាក់គ្រាប់បែកទៅលើផ្លូវការពារនាវាអង់គ្លេសនៅថ្ងៃពុធដើម្បីបណ្តេញនាវាចេញពីដែនទឹកនៅជិតទីក្រុងគ្រីមៀនសេវិនស្តូពូលអង់គ្លេសបានបដិសេធករណីនោះដោយទទូចថានាវារបស់ខ្លួនមិនត្រូវបានបណ្តេញចេញទេហើយបាននិយាយថានាវារបស់ខ្លួនកំពុងបើកនៅក្នុងដែនទឹកអ៊ុយក្រែន ឧបទ្វហេតុនេះបានកត់សម្គាល់ជាលើកដំបូងចាប់តាំងពីសង្គ្រាមត្រជាក់ដែលទីក្រុងមូស្គូលបានទទួលស្គាល់ការប្រើប្រាស់គ្រាប់រំសៀវផ្ទាល់ដើម្បីរារាំងនាវាចម្បាំងណាតូដោយគូបញ្ជាក់ពីការកើនឡើងនៃការគំរាមកំហែងនៃការប៉ះទង្គិចយោធាចំពេលភាពតាមតឹងរវាងរុស្ស៊ីនិងលោកខាងលិច អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេហ្គេរីយ៉ាហ្គោបាននិយាយការពីថ្ងៃប្រហ័សថាភាពមិនអាចរំលោភបាននៃព្រំដែនរុស្ស៊ីគឺជាការចាំបាច់ដាច់ខាតដោយបន្ថែមថាវានឹងត្រូវបានការពារគ្រប់មធ្យោបាយការទូតនយោបាយនិងយោធាប្រសិនបើចាំបាច់ គាត់បានស្នើឲ្យកងទ័ពជើងទឹកអង់គ្លេសគួរតែបដូរឈ្មោះនាវាពិឃាតរបស់ខ្លួន ពីអ្នកការពារទៅជាអ្នកឆ្លៀនពៀនហើយបានប្រមានថាអ្នកដែលព្យាយាមសាកល្បងកម្លាំងរបស់យើងកំពុងប្រថុយនឹងគ្រោះថ្នាក់នៅពេលត្រូវបានសួរថាតើរុស្ស៊ីនឹងធ្វើអ្វីដើម្បីការពារការជ្រៀតជ្រែកបែបនេះនាពេលអនាគតនោះលោករីយ៉ាហ្គោបានប្រាប់អ្នកយកព័ត៌មានថាខ្លួននឹងត្រៀមបាញ់ទៅលើគោដៅប្រសិនបើការព្រមានមិនដំណើរការលោករីយ៉ាហ្គោបានថ្លែងនៅក្នុងសន្ទរកថា ដែលធ្វើឡើងដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីថាយើងអាចអំពាវនាវរហេតុផលនិងទាមទារឲ្យគោរពច្បាប់អន្តរជាតិប្រសិនបើវាមិនអាចជួយបានយើងអាចទម្លាក់គ្រាប់បែកនិងមិនត្រឹមតែនៅលើផ្លូវប៉ុណ្ណោះទេប៉ុន្តែចំគោលដៅតែម្ដង អ្នកនាំពាក្យវិមានក្រុមឡាំងលោកឌីមីត្រីបេកូបានលុបចោលនៅអ្វីដែលលោកបានពណ៌នាថា ជាការបង្កហេតុដោយចេតនានិងរៀបចំខ្លួនបានល្អដោយអង់គ្លេសនិងជាការព្រមានយ៉ាងខ្លាំងលោកបេកូបានប្រាប់ក្រុមអ្នកសារព័ត៌មានថាប្រសិនបើសកម្មភាពបង្កហេតុមិនអាចទទួលយកបានត្រូវបានធ្វើឡើងម្ដងទៀតប្រសិនបើសកម្មភាពទាំងនោះហួសឆ្ងាយគ្មានជម្រើសណាមួយដើម្បីការពារព្រំដែននៃសហភាពរុស្ស៊ីអាចត្រូវបានគេដកចេញ កាលពីថ្ងៃពុធសប្តាហ៍មុនក្រសួងការពារជាតិរុស្ស៊ីបាននិយាយថានាវាល្បាតមួយបានបាញ់ប្រមានបន្ទាប់ពីក្រុមការពារជាតិ HMS បានប្រងើកន្តើយនិងសេចក្តីជូនដំណឹងប្រឆាំងនឹងការឈ្លានពាននិងបានបើកចម្ងាយ 3 គីឡូម៉ែត្រចូលទៅក្នុងដែនទឹករបស់ប្រទេសរុស្ស៊ីនៅជិតសេវាស្តូពូលដែលជាមូលដ្ឋានកងទ័ពជើងទឹករុស្ស៊ីដ៏សំខាន់នៅគ្រីមៀ លោកបាននិយាយថាអ្នកបំផ្ទុះគ្រាប់បែកស៊ូ24របស់រុស្ស៊ីក៏បានទម្លាក់គ្រាប់បែកចំនួន 4 គ្រាប់នៅចំពីមុខនាវាដើម្បីប្រមានអ្នកបើកបរនាវាឲ្យផ្លាស់ប្តូរទិសដៅក្រសួងការពារជារុស្ស៊ីបាននិយាយថាប៉ុន្មាននាទីក្រោយមកអ្នកបើកបរនាវាបានចាកចេញពីដែនទឹករបស់រុស្ស៊ី អង់គ្លេសបានបដិសេធថាខ្សែការពារត្រូវបានគេបាញ់ឬគ្រាប់បែកត្រូវបានទម្លាក់នៅក្នុងផ្លូវរបស់ខ្លួននាវានេះបានទទួលថាកប៉ាល់នេះកំពុងធ្វើដំណើរធម្មតាតាមរយៈផ្លូវធ្វើដំណើរដែលមានការទទួលស្គាល់ជាអន្តរជាតិហើយនៅតែស្ថិតក្នុងដែនទឹកអ៊ុយក្រែនសហរដ្ឋអាមេរិកក៏ដូចជាប្រទេសជាច្រើននៅលើពិភពលោកទទួលស្គាល់គ្រីមៀជាផ្នែកមួយនៃអ៊ុយក្រែនទោះបីជាឧបទ្វីបកូរ៉េ បានបញ្ចូលឧបទ្វីបកូរ៉េឆ្នាំ2009ក៏ដោយនាយករដ្ឋមន្ត្រីអង់គ្លេសពូរីសចនសាន
nâng mân nì dây thá ta lôk bàn chôl prom đời phá tùa nơi ca thuê đâm ná rõ bọt nêu viên bị chết nụ tì. Bọn tái bàn sna thá còn nêu viên chó phu mến cầm phung rô châm nạch muối đói đá tam phá lợi nụ. Lôk chôn sánh bàn prap nê dô bò rà miên ca vị thang ngày chán khăn nông đâm ná tư xin nạ cách tài cán bình tì tư hiên muối nơi ơn lê thá. Chấm nách xâm khán, cư dương mình score ca bằng chôn tri miếm rô bò rù xì đài ní chìp này nây đàn tực uy kren vì ở chì ca trầm trơ. Đài dương cua tái bằng hàng dụt tật hóa chấp bạp nâng xoay rô xe rây phiếp nây ca thuơ nì vi chó tam rô biếp đài dương bàn thuơ. Hỏi, thuơ plơ clay bằng phót rô viên bì chấm nách hỏi nụ cư chìa ở vấy đài dương bàn thuơ. Lúc bạn bắt đầu xảy thả, tùm nhạc tùm nâu ở viên xã hạ rốt ảm rạch nâng rù xí cư thắt nơi khả nông cầm rập tiếp chìa bảo vật xa. Đói cột xâm cột thả, khả nhóm ai chọn chám, bì về lìa nơi khả nông chạ chư vợ bọc khả nhóm nơi bê đai ảy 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 vì trở bàn sẽ có thông ngôn chìa vì xe thá bỏ sân ba cả bằng có hát bẹp ní. Trở bàn thua lại một đoàn tiết nữ phí kì ổn lê nâng cho tùa khóc trời tình sống chung phù phò lùi bá để ai cản miền lăng. Bởi một con tòa chương tức rô xí lột ạ được đi này việc bố. Bàn đi dây thá cho là nà nè viên bị kết ổn lê cứ bằng có hát dạng cho bà. Đói cột xâm qua thá, luôn mình áo bơ nâng ca bảo miễn khả nông cô bùm nón đắp bày xạ là bóng ca đọc xa rai rồi bỏ rù xì. Bụ kế bàn màu mơ bì rồi biếp đại dương trời thuơ. Hỏi, bụ kế còn tái bỏ tình cảm chung bộ ổng náy này áo vật bần nô. Còn tuộp chương tức rồi bỏ dương, bàn thuơ sẽ cầm một hiếp bỏ cọp đói xa mặt tập hiếp nâng xa vật tập hiếp đắp bày bình chụp ca bằng co hẹt. Cả bị khai mê xá, rù xì bàn bỏ cả thá, đắp bọn Krimiếm bật chất nì vi con tọp chương tức bò rô tế rô hốt đọc hai vị trí ca. Đại chìa sẽ cảm ở phía mối đại tiện tiếng ca to và khả lăng phía ôi kè rèn nâng lô kháng lệch. Rô bài ca rô bò BBC PHMA đi phía tớ mình bàn bằng hành phía ca tùm lẹ cổ bài tế. Phần tải bàn bằng hành thá cặp bàl nô cầm phung trở bàn bằng phụ tú đói dân học dô thịa rô xí nâng tờ tùa bàn ca gồm riêng cầm hành tam vị trí. Đập bay phát bắt đầu tuyệt đáy hữu trở bàn bánh tùm lẹ. Rụp hiếp đại bàn thọt tranh vì dân hoa trong bàn rô bò rù xí. Nhưng dân hoa khả miên mà nụ bạc muối. Đại trở bàn tranh sai đòi gồm dung ca phía dưa rù xí. Có bàn bằng hành thá dân hoa rù xí bàn hoa chất nếu vừa bị khiết ổng lê. Phần tải mình miên cọp bay tùm lẹ rưu ca bà miên nụ tê. Lục mít hế khô đà ri văn khốc vừa rẻ xe này tố còn tọp cho nì bò rù xí đại thưa cá chia nẹo vì phía dô thiên nơi tì cổ rộng mưu sku bà nì dây thà dân họ trong bàn rù xí tùm nông chìa bàn tùm lẹ cổ bách trong ngài chí ngài phì nìa vì ổn lê lô bàn chào bà quan thà cả bạc đề xa rộ bò ổn lê đại thà rù xí bàn bành bà miên nâng tùm lẹ cổ bách đạm bấy đánh tám nìa vì bì khiết Queen Elizabeth ổn lê chanh nú cư chì ca bàn phong đạm bấy xin kìm mục mọt. Nâng bọt xâm phía tạm tù rô sáp lô khu đi nà rù nốc bàn thlanh thả. Bụ kê mình ai xa rạp hiệp thả. Bụ kê trở bàn bằng khom ai phạc bà đô tư đài nụ tì. Bụ kê bàn đâng ông phi ca cầm riêm cầm hành thả. Nâng pra áo vật bà chăng nâng bụ kê. À tây tạ nè cổ rộng xâm mốt mình ai ạ nụ nhạt ai bạch bóng nâng mục mốt bàn tì. Đói xa rạp hiệp thả bụ kê bàn thơ tạm ca tìm tìa rộ bò phì kì rù xì đâm bây phạp đầu tì đây. Tần tập hiệp mình thơ lọ miên cao dân kriêm lục lực tì bí vòng dân hoa châm băng ảm rích hoa chanh bì nì viếp tục dân hoa rộ bò ảnh kì. Krom nì viê châm băng F-35 xerì bì rộ bò xa rạp ảm rích bàn hoa bòm pinh bè xa cả cam nực nông ca vi bà hà cô đa ai xì nâng mạch châm bù bì. Cả hòa nú kì chanh bì nì viê luông ảnh kì đò thông bòm phật. Rồi bỏ bởi tế nụ, nâng tươi tài xâm phốt ảo đâm ná cá cư HMS Queen Elizabeth. Nhi kì chìa bởi tất cả lực đâm bông hai chạp tăng bì chân năm bùi bòm bòm bùn rồi xài sập bấy đài dân hò chống băng rồi bỏ xa rốt ảm rịch. Bạc bòn tạ bát cá lơ nì viếp tục dân hò mùi rồi bỏ ổn kì. Đài chìa bòn tạ bát cá mình thuộc miền tế, bùi miền tà nâng nâng chân năm bùi bòm bòm bùn rồi xài sập bấy tài bần nó nê kích xạ rô viên krom xâm phò nâm bất Amerik nâng ổng khlê đai thuộc miên rụp hiếp bài mnít kai lăng.
ក្រុមនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកបានធ្វើការវាយប្រហារទៅកាន់រដ្ឋអ៊ីស្លាមត្រង់ចំណុចគោលដៅនៅមជ្ឈមបូព៌ាដោយការហោះហើរនៅក្នុងទីតាំងមួយកំណត់ដោយនាវាផ្ទុកយន្តហោះរបស់ខាងអង់គ្លេសឯនោះវិញ បញ្ជាការអាសាមសប្រាំនោះគឺមានកិច្ចសហការទាំងសហរដ្ឋអាមេរិកនោះគឺត្រូវបានគេហាក់ទំព័រនាវិកលួងអង់គ្លេសឲ្យដឹងថាមកពីកងពលធំលេខ217រួមជាមួយនឹងប្រតិបត្តិការបេសកកម្មនៃនាវាចម្បាំងរបស់អង់គ្លេសមកពីកងពលលេខ600ដល់7ល្បែងបំផុតឈ្មោះថា Dumbuster នៅក្នុងសម័យសង្គ្រាមលោកលើកទី2របស់អង់គ្លេសការប្រតិបត្តិការ ការប្រយុទ្ធរួមគ្នានេះចាប់ផ្ដើមនៅថ្ងៃទី18មិថុនានេះបើយោងតាមសារព័ត៌មានមួយទៀតដែលគេហៅថាវិទ្យាស្ថាននាវាសហរដ្ថអាមេរិករូបភាពដ៏គួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺគេចាប់ប្រមាញ់ហោះ F-35 បានហោះចេញពីនាវាផ្ទុកយន្តហោះនោះជាលើកដំបូងដែល HMS Queen Elizabeth ទើបតែធ្វើដំណើរចេញពីអង់គ្លេស HMS Queen Elizabeth គឺជានាវាលួងដ៏មានទម្ងន់ធ្ងន់បំផុតចំនួន 65 ពាន់តោនមានមូលដ្ឋាននៅផតម៉ៅចំណែកឯS-35គឺជាយន្តហោះចម្បាំងដ៏ទំនើបបំផុតនៅក្នុងពិភពលោកយើងនេះវាហោះក្នុងល្បឿនរហូតដល់ទៅ1275គីឡូម៉ែត្រនៅក្នុងរយៈពេល1ម៉ោងឬក៏ជាគីឡូម៉ែត្រគឺ1975គីឡូម៉ែត្រនៅក្នុងរយៈពេល1ម៉ោងវាបានរត់នៅក្នុងល្បឿនដ៏លឿននៅលើចំណតនៃទីលាននាវាផ្ទុកយន្តហោះរបស់អង់គ្លេស ប្រតិបត្តិការនោះមើលទៅប្រកបដោយបទពិសោធន៍ជាខ្លាំងហើយនឹងប្រកបដោយជំនាញនាវាផ្ទុកយន្តហោះ HMS Queen Elizabeth ក៏ធ្វើប្រតិបត្តិការជាមួយនឹងនាវាផ្ទុកយន្តហោះ HMS Prince of Wales ផងដែរចំណែកនៅលើនាវាផ្ទុកយន្តហោះ Prince of Wales គឺមាននៅនាវាចម្បាំងមួយចំនួនដែលមកពីកងទ័ពដែនអាកាសជាពិសេសគឺឧទ្ធម្ភាគចៈ Apache ដែលស្ថិតនៅក្រោមបញ្ជាការរបស់លោក Darren Huston លោក Darren Huston បានមានប្រសាសន៍ថាវាគឺជាការឆ្លោះបញ្ចាំងដែលជាប់ទាក់ទងគ្នាមួយជាមួយនឹងកិច្ចខិតខំប្រឹងប្រែងជាសមូហភាពនិងរឹងមាំជាមួយនឹងនាវាផ្ទុកយន្តហោះហើយដែលជាប្រតិបត្តិការរបស់នាវាដែលយើងគឺជាប្រតិបត្តិការនៃនាវាផ្ទុកយន្តហោះធំទី2ដែររបស់លួងអង់គ្លេសនេះ លោកបន្តថាខ្ញុំមានមោទនភាពណាស់នៅក្នុងការដែលប្រទេសរបស់ខ្ញុំជាប្រទេសដ៏ជឿនលឿនហើយបានធ្វើការប្រតិបត្តិការដឹកនាំការអភិវឌ្ឍពិភពលោកមួយនេះសមត្ថភាពអធិបតេយ្យហើយយើងក៏នឹងឆ្ពោះទៅរកការអភិវឌ្ឍយ៉ាងលឿននៅបទពិសោធន៍របស់យើងជាមួយនឹងប្រតិបត្តិការនៃយន្តហោះ F-35 Series B នៅក្នុងរយៈពេលប៉ុន្មានខែនៃឆ្នាំនេះ ចំណែកឯលោកស្ទីវមូហោសដែលជាបញ្ជាការរបស់ក្រុមនាវាផ្ទុកយន្តហោះអេលីសាបេតដែលប្រតិបត្តិការនៅសមុទ្រមេឌីទែរ៉ាណេបានបង្ហាញថានេះគឺជាសារៈសំខាន់ជាយុទ្ធសាស្ត្រនៃប្រតិបត្តិការ S-35 គឺជាមួយនឹងនាវាផ្ទុកយន្តហោះPrince of Wales ផងដែរហើយនាវាផ្ទុកយន្តហោះដែលយើងកសាងនេះគឺបង្ហាញអំពីមហិច្ឆតាជាតិជាសញ្ញាណនៃមហិច្ឆតាជាតិតែម្ដង ដែលកសាងនឹងចេញប្រតិបត្តិការនៅក្នុងពេលដំណើរគ្នាជាចេតនាជាតិយើងយ៉ាងសម្បើមនេះសបញ្ជាក់ថាអង់គ្លេសនៅតែបន្តនៅសមត្ថភាពនាវាជើងទឹករបស់ខ្លួនដែលនាវាល្បាតមួយមួយតែងតែរុករាន់នៅក្នុងការឃ្លាំមើលរាល់ព្រឹត្តិការណ៍ពិភពលោកទាំងអស់ក្នុងរយៈពេលដែលយើងក៏សង្កត់ខ្លីតែមកចាត់ខ្លាំង ក៏មានដែរនៅកងនាវារបស់យើងមួយចំនួនអាចធ្វើបានអង់គ្លេសនឹងត្រឡប់មកកាន់មហាអំណាចដែនទឹកជួមុខវិញពីពេលនេះតទៅ Queen Elizabeth គឺបានធ្វើដំណើរជាមួយនឹងS-35របស់សហរដ្ឋអាមេរិកដល់ទៅ18គ្រឿងជាសរុបហើយនៅក្នុងនោះគឺ 10គ្រឿងរបស់អង់គ្លេសនិង8គ្រឿង S-35 ដែលសហប្រតិបត្តិការនៅក្នុងការផលិតជាមួយនឹងសហរដ្ឋអាមេរិកជាទូទៅកងនាវា S-35របស់សហរដ្ឋអាមេរិកគឺបើកចេញពីនាវាវាលុកគឺជានាវារបស់សហរដ്ឋអាមេរិកក៏ប៉ុន្តែនៅពេលដែលវាបើកប្រតិបត្តិការពីលើនាវាផ្ទុកយន្តហោះ Queen Elizabeth វាបង្ហាញអំពីលក្ខណៈពិសេសមួយដោយសារតែនាវាផ្ទុកយន្តហោះមួយនេះមានផ្ទៃរៀបស្មើតែម្ដងហើយបេសកកម្មរបស់សហរដ្ឋអាមេរិកនេះនៅលើនាវារបស់អង់គ្លេស គឺរាប់ថាជាលើកទី2ប៉ុណ្ណោះនៅក្នុងរយៈពេលដល់ជិត78ឆ្នាំមកហើយកាលពីឆ្នាំ1942-1943កងនាវាចរនៃកងទ័ពជើងទឹកអង់គ្លេសបានផ្ដល់ប្រាក់កម្ចីដល់កងទ័ពជើងទឹកសហរដ្ឋអាមេរិកដែលខ្វះខាតក្នុងការប្រើប្រាស់នាវាផ្ទុកយន្តហោះ
nâng nì viê chăm băng, đàm bay thua xa mò rộp hôm nơ Midway. Tò tên ní cư HMS Queen Elizabeth chanam bì bòn mà phây mối nâng thua đâm ná, chlong cát nơ mà hà giam mốt nâng giam mốt chì chân tăng bì Mediterrane, mà hà giam mốt ấn đía nâng giam mốt Pacific tiệt phòng hai nâng chlong cát châu prate Japan, Australia, Nova Zealand. Đàm bay bóng uất riêng giang song hà rộp bò nì viê bà tục dân họp mùi ní, đài ông kê chà tục thá cư chìa bà ca bà ực sà tù vọt mấy rộp bò ông kê nâng niêm chìa mà hà ông na chương tật chà. Bạn ta ở với đặc của các xâm quan nữ cư quả tầm miên ở rộ bó cọng nì vi HMS, đồ chìa nì vi bị kết HMS Defender rộ bó ổng khách. Đại chô nâng dòng mất khám ai cư trời bàn rộng cả bần đánh bì rủ xí, nâng chặt tục thà chỉ cả rùm lộ bóng pin ở rộ bó ổng khách một cạnh đàn tạc rộ bọc luôn. Hãy ách bà chôm nâng ca tùm lẹ cọp bay lên nì vi nụ tà mà đông bà sân bá một cạnh đàn tạc rộ bó rủ xí chỉ thamay mà đông tiệt. Có bần ta ổng khách bàn bà đề xa đại thà nì viê chấm băng rộ bọc luôn thua đầm nà đòi mình đăng thả chiếc đàn tắc rộ bọc rủ xí. Cư chạy tục thả viê cư chiếc đàn tắc rộ bọc prate xâm phô nằm mất cư ôi krai nơi khăn nông đầm bọn kri mì ả nô vinh tì. Ông khí nơi tái bằng hai ông bì chết tà ná khăn nông kà vô châu tức khăn nông đầm bọn đàn tắc đài rộng kà bằng biên bì rủ xí mùi lực nụ tiệt. Tẹn tần chì mùi nâng nì viê rộ bọc ông khí đại đất dân hò chấm băng đào tùm nước bằng phát rộ bọc xa rộ đầm rích chô giam mất mê đi tèr nế cư các làng bồn bê đài thamay nị bấm phót ở rù xí bạc thư xòm dứt nơi giam mất mê đi tèr nê chăm chùm lúa chìa mùi nâng ổng khlê tèm đòn. Rù xí thư xòm dứt nơi tì nú đòi pra tèng dùn hò chùm băng nì vi chùm băng dùn hò tùm lẹ cọp bái dùn hò băng nì vi mùi tắc nì vi mùi tắc phong đáy. Đại chia dự tình yêu cả dù thì mối ở Rússi miền tập nẹ tầm nông cho mối nâng bà tê dì rì bộ chạp tăng bì chân nằm bì bọn đập rằm mộng lệ. Có bần tái, dùn hoa đại Rússi bà nụ cư miền mịch xàm sập mùi chùm nuôn bì cường cho mối nâng bì xì đại miền lợi bươn lươn trên dầm lênh khinh giả. Lực tì mùi hai được dược tài can mù là thàn ở cả bò Rússi nâu bà tê dì rì. Hãy vật hát nâu con cô đào nì nì nâu giam mất mê đi tè rà nê tàm đóng nâu chọp nâng chân nê giam mất là tà kìa. Đại chi chùm nách xâm khăn nè bàn tà bạc kà rà bò rà thạp hì bà krong bùi sku nâu con bà tê nô. Chùm này ông khlê vinh cư bàn bàn chọp rụi rò hái nâu bàn tà bạc kà rà bò HMS Queen Elizabeth nâng dân hò chùm băng F3 Zepram Zeribi đào tùm nơ bà bà giá rọt Amrik nô chọ bàng nâng krom rọt is. យោធាអាមេរិកបានប្រើយន្តហោះចម្បាំងប្រភេទ F15 និង F16 ដើម្បីវាយប្រហារប្រឆាំងនឹងក្រុមកងជីវពលគាំទ្រដោយអ៊ីរ៉ង់នៅក្នុងប្រទេសអ៊ីរ៉ាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយយោធាសហរដ្ឋអាមេរិកបាននិយាយថាខ្លួនបានកំណត់គោលដៅលើទីតាំងប្រតិបត្តិការនិងឃ្លាំងផ្ទុកអាវុធរបស់កងជីវពលគាំទ្រដោយអ៊ីរ៉ង់នៅទីតាំងចំនួន 2 នៅប្រទេសស៊ីរីនិងទីតាំងមួយផ្សេងទៀតនៅប្រទេសអ៊ីរ៉ាក់ អ្នកខ្លមើលសង្គ្រាមអាមេរិកថាការវាយប្រហារនេះបណ្តាលឲ្យកងជីវពលគាំទ្រអ៊ីរ៉ង់យ៉ាងហោចណាស់5នាក់បានស្លាប់និងជាច្រើននាក់ទៀតបានរងរបួសតាមការបញ្ជាក់របស់អាមេរិកការវាយប្រហារលើកនេះដើម្បីឆ្លើយតបទៅនឹងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់កងជីវពលប្រឆាំងនឹងបុគ្គលិកនិងទីតាំងរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់ មន្ត្រីអាមេរិកពីររូបបាននិយាយប្រាប់សារព័ត៌មានរយទ័រនៅក្នុងលក្ខខណ្ឌអាណាមិកថាកងជីវពលដែលគាំទ្រដោយអ៊ីរ៉ង់បានវាយប្រហារដោយយន្តហោះដ្រូនយ៉ាងតិចចំនួន 5 គ្រឿងប្រឆាំងនឹងទីតាំងនានាដែលប្រើដោយបុគ្គលិកសហរដ្ឋអាមេរិកនិងក្រុមចម្រុះអន្តរជាតិនៅក្នុងប្រទេសអ៊ីរ៉ាក់ចាប់តាំងពីខែមេសាមក ក្រុមមន្ត្រីអាមេរិកជឿជាក់ថាអ៊ីរ៉ង់ជាអ្នកនៅពីក្រោយការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកនេះនឹងការបាញ់ផ្លោងគ្រប់ប្រកែកកាលពីពេលកន្លងមកប្រឆាំងនឹងបុគ្គលិកអាមេរិកនិងទីតាំងនានានៅក្នុងប្រទេសអ៊ីរ៉ាក់ជាកន្លែងដែលយោធាអាមេរិកបាននឹងកំពុងជួយទីក្រុងបាដាតប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមដែលនៅសេសសល់ការវាយប្រហារប្រឆាំងនឹងបុគ្គលិករបស់ប្រទេសលើកនេះជាភស្តុតាងបន្ថែមទៀត
ការវាយប្រហារនេះទេការវាយប្រហារថ្មីនេះធ្វើឡើងតាមការណែនាំរបស់លោកជូបៃដិនប្រធាននាយដ្ឋាភិបាលអាមេរិកនេះជាលើកទី2ហើយដែលលោកជូបៃដិនបញ្ជាឲ្យវាយប្រហារលើកងជីវពលគាំទ្រដោយអ៊ីរ៉ង់ចាប់តាំងពីឡើងកាន់តំណែងប្រធាននាយដ្ឋាភិបាលនៅខែមករាឆ្នាំនេះមក កាលពីទើបតែឡើងកាន់តំណែងថ្មីៗលោកបៃដិនបានបញ្ជាឲ្យវាយប្រហារប្រឆាំងនឹងក្រុមនេះនៅក្នុងប្រទេសស៊ីរីកាលពីខែកុម្ភៈបន្ទាប់ពីពួកគេបានវាយប្រហារដោយគ្រាប់រ៉ុកកែតគំរាមកំហែងដល់បុគ្គលិកអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់
តាមរយៈការវាយប្រហារទាំងនេះបានបង្ហាញថាបើទោះបីជាអាមេរិកកំពុងតែបង្កើនកិច្ចខិតខំប្រឹងប្រែងស្ដារកិច្ចព្រមព្រៀងនុយក្លេអ៊ែរឆ្នាំ2015ជាមួយអ៊ីរ៉ង់ក៏ដោយប៉ុន្តែលោកជូបៃដិននៅតែបន្តចាត់វិធានការជាសកម្មភាពដើម្បីការពារបុគ្គលិករបស់អាមេរិកនៅបរទេស ស្របពេលដែលដំណើរការក្នុងការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19នៅប្រទេសកម្ពុជាកំពុងតែមានភាពរលូនផងនោះរាជរដ្ឋាភិបាលកម្ពុជាកំពុងពិចារណាជាមួយគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ-19ក្នុងការចាក់វ៉ាក់សាំងដល់កុមារអាយុក្រោម15ឆ្នាំនិងព្រមទាំងចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ដល់ប្រជាពលរដ្ឋដូសទី3លោកវង្សស៊ីវិសុទ្ធរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី នឹងជារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានថ្លែងថារាជរដ្ឋាភិបាលកម្ពុជាកំពុងពិចារណាក្នុងការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ដល់កុមារក្រោមអាយុ15ឆ្នាំក្រៅពីនេះរដ្ឋាភិបាលក៏គិតគូរអំពីការចាក់វ៉ាក់សាំងដូសទី3ដល់ពលរដ្ឋផងដែរមានន័យថាមនុស្សម្នាក់អាចតម្រូវឲ្យចាក់វ៉ាក់សាំងចំនួន3ដូសខណៈដើមឡើយតម្រូវឲ្យចាក់តែ2ដូសប៉ុណ្ណោះក្នុងឱកាសអញ្ជើញទទួលវ៉ាក់សាំង
ី26ខែមិថុនាឆ្នាំ2021លោកវងស៊ីវិសុទ្ធបានគូបញ្ជាក់ថានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈប្រចាំការនៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 និងដឹកនាំកិច្ចប្រជុំមួយដើម្បីកែសម្រួលនៅផែនការយុទ្ធសាស្ត្រចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលត្រូវគិតគូរទៅលើការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់កុមារផងដែរក្នុងនោះលោកបានបញ្ជាក់ថាថើគួរចាក់វ៉ាក់សាំងឬអត់ដល់កុមារអាយុក្រោម18ឆ្នាំអាយុប៉ុណ្ណាអាចចាក់បានឬក៏មិនអាចចាក់បានលោកបានបន្ថែមទៀតថាមួយវិញទៀតយើងកំពុងសិក្សាផងដែរអំពីការចាក់វ៉ាក់សាំងដូសទី3សូមស្ដាប់ប្រសាសន៍របស់លោកវងស៊ីវិសុទ្ធអានេះបើសិនជាមកតាមការត្រង់ទុកហើយបែបការនេះគឺថាជាលក្ខខ្ញុំជឿថាប្រហែលក្នុងខែ10-11គឺចប់អស់10លាននេះបាទប៉ុន្តែយើងអាចមានគិតពីតម្រូវការផ្សេងទៀតទៀតយើងមានការប្រជុំមួយគិតលទ្ធិការសរុបឡើងនៅផែនការចាក់បាក់ហ្នឹងគឺចាក់ចាក់ទៅព្រោះយើងគិតដល់ក្មេងដែរតើគួរចាក់អត់កុមារក្រោមអាយុ18ឆ្នាំប៉ុណ្ណាគឺប៉ុណ្ណាអាចចាក់ឬមួយក៏មិនអាចចាក់ទី2គឺថាអ្នកដែលអាចមានលទ្ធភាពមួយទៀតដែលគេកំពុងសិក្សាដែរគឺចាក់បាក់តាំងដុសទី3ជាការថាបាក់គិតមកធានទៅមុខឲ្យហើយឬក្មេងហើយនៅវាក់តាំងទី3ប៉ុន្តែចំពោះមុខនេះត្រូវចាក់10លានអ្នកអ្នកដែលមានអាយុ18ឡើងហើយអស់ហើយឥឡូវនេះយើងមានសមត្ថភាពចាក់ពូហើយមានបាក់សាំងមកដល់ច្រើនហើយឥឡូវនេះត្រូវខំចាក់ឲ្យលឿនឲ្យឆាប់ដើម្បីទប់នឹងការឆ្លងរាលដាលកូវីដពូបាក់សាំងនេះគឺជាកត្តាមួយសំខាន់ណាស់សម្រាប់ទប់កាត់កូវីដបច្ចុប្បន្ននេះប្រទេសណាក៏ខំដែរប្រទេសណាចាក់បាក់សាំងបានច្រើនគឺការឆ្លងការស្លាប់ធ្លាក់ចុះខ្លាំងគូបញ្ជាក់ថាគិតមកដល់ពេលនេះក្រសួងសុខាភិបាលនិងក្រសួងការពារជាតិកម្ពុជាបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន 3,803,169 នាក់ដែលស្មើទៅនឹងប្រមាណ 38.03% នៃផែនការចាក់វ៉ាក់សាំងដល់ប្រជាពលរដ្ឋអាយុ18ឆ្នាំឡើង10លាននាក់រហូតមកដល់ពេលនេះកម្ពុជាបានទទួលវ៉ាក់សាំងសរុបចំនួន11លានដូសលើចំនួនចាក់វ៉ាក់សាំងក្នុងផែនការប្រមាណ23លានដូសតាមរយៈវត្តមាននៃវ៉ាក់សាំងទាំងនេះរាជរដ្ឋាភិបាលកម្ពុជាដែលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននឹងកំពុងពន្យារនៃការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នេះផងដែរក្រៅតែរាជធានីភ្នំពេញបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងពង្រីកការចាក់វ៉ាក់សាំងទៅតាមបណ្ដាខេត្តកណ្ដាលខេត្តព្រះសីហនុខេត្តកោះកុងខេត្តកំពង់ស្ពឺនិងខេត្តតាកែវផងដែរលោកស្រីអោវណ្ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មាធិការចំពោះកិច្ចការចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានបដិសេធថាមិនមានការប្រមូលផ្ដុំគ្នាចាក់វ៉ាក់សាំងប្រភេទ AstraZeneca ដែលមានការបង់ប្រាក់នោះឡើយដូច្នេះសូមសាធារណជនគំជឿលើការឃោសនារបស់ជនខលខូចឲ្យសោះការចរានចៅនេះបានធ្វើឡើងបន្ទាប់ពីមានពាក្យចចាមរាមដែលនិយាយតៗគ្នាថាមានការប្រមូលផ្ដុំគ្នាចាក់វ៉ាក់សាំងដែលមានការបង់ប្រាក់
តាមរយៈសេចក្តីជូនដំណឹងនៅថ្ងៃទី 20 ខែមិថុនាឆ្នាំ 2021លោកស្រីអាវវ៉ាន់ឌិនបានបញ្ជាក់ថាបន្ទាប់ពីទទួលបានព័ត៌មានប្រចាំរ៉ាមនេះភ្លាមក្រុមការងារកវកដល់9បានចុះស្រាវជ្រាវទៅតាមឃ្លីនិកឯកជនដែលរកឃើញថាពាក្យនិយាយនេះមិនមានភាពច្បាស់លាស់និងមានការលើកឡើងថានិយាយលេងឬនិយាយតតគ្នា លោកស្រីបានបញ្ជាក់បន្ថែមថាគិតមកដល់ពេលនេះក៏មិនមានវ៉ាក់សាំងប្រភេទ AstraZeneca ដែលនៅសល់សម្រាប់ការចាក់ក្នុងការប្រមូលផ្ដុំគ្នាបែបនេះដែរព្រោះបានប្រើប្រាស់អស់លទ្ធភាពនិងហួសសុពលភាពប្រើប្រាស់ហើយក៏មិនទាន់